ជំរាបសួរបងប្អូនអោកគ្នាសូមស្វាគមន៍មកកាន Facebook Page និង Channel ខ្ញុំ Cooking <coughs> Vesophia អត់ខែនេះគឺខ្ញុំមកចែកមណែពីរបៀបឆាមីអាយុវែងហើយយើងឆាមីក៏មកអោយមីនឹងវាប្រៃខ្លាំងហ្នឹងណាព្រោះតែសៃមីនឹងគឺប្រៃខ្លាំងមែនតើយើងអត់ចេះឆាគឺញ៉ាំអត់កើតទេតោះឥឡូវយើងមកចាប់ផ្ដើមមើលវិធីធ្វើមុនដំបូងគឺខ្ញុំប្រើមីអាយុវែងហ្នឹងចំនួន2ខំហើយយើងយកវាមកត្រាំជាមួយនឹងទឹកស្អាតយើងណា ឲ្យចំនួន5មីទីសិនណាដើម្បីកាត់បន្ថយជាតិប្រៃផោមីបន្ទាប់មកខ្ញុំមកធ្វើការកាច្រាមខ្ទឹមសចំនួន2កឹបធំៗហើយការ៉ុតវិញគឺយើងប្រើដើម្បីក្រាន់តែឆ াম លិចពតទេអញ្ចឹងខ្ញុំប្រើវាចំនួន8ស្លាយយើងហាន់វាជាបាត់ស្ដើងស្ដើងហើយយើងកាត់វាជារស្័យតូចៗទៀតសម្រាប់បន្លែបៃតងវិញគឺខ្ញុំប្រើប្រភេទស្ពៃតឿចំនួន1ខំឬក៏ស្មើនឹង100ក្រាម បងប្អូនអើងក៏អាចប្រើជាខាត់ណាឬក៏ផ្កាកឆាយក៏បានដែរហើយលើគ្រឿងបយ៉ាំហាន់ហួយហើយមីហ្នឹងគឺត្រាំបាន5នាទីណាគំត្រាំយូរត្រាំត្រឹម5នាទីបានឯតាយូរពេកវារីមីខ្លាំងព្រោះខ្ញុំយកវាមកស្រស់មកតង់ទៀតណាអឺយើងដាំទឹកឲ្យពុះហ្មងចាំដាក់មីចូលហើយយើងគ្រាន់តែកោពវាមកផ្លោកទៅគឺយើងលើកឡើងឲ្យអត់រងាស់យូរទេ តែយើងស្រោមីយូរពេលវាធ្វើមីយើងរឹកខ្លាំងពេកយកមកឆាគឺយ៉ាងមិនឆ្ងាញ់ទេពេលដែលសុសរួចយើងយកវាមកលាងជាមួយទឹកស្អាតឲ្យវាចោះតិចមីហ្នឹងសិនណាឲ្យមីយើងចោះតិចសិនហើយពេលដែលយើងលាងវាដល់ចោះតិចរួចយើងយកវាមកសងចេញដាក់ឲ្យវាសុសទឹកសិនហើយពេលយើងដាក់វាឲ្យសុសទឹកយើងចាប់បានដាក់ឆ្នាំផ្កាដើម្បីឆាស្អាតមុនហើយយើងដាក់ប្រេងចំនួន2សភា வை ដាក់ផ្ទឹមសុសញ៉ាំច្រាមចូលឆាផ្ទឹមមកឈ្ងុយសិនចាំបងប្អូនដាក់សាច់ជោខ្ញុំប្រើប្រ껫ចំនួន2ខាំ ឬកស្មារ6ក្បាលធំធំហើយសាច់ជ្រូកហ្នឹងគឺយើងហាន់ជាច្បាស់មូលហើយញាំប្រើតែកន្លះខាំទេបងប្អូនចូលជិតសាច់ច្រើនអាចដាក់ច្រើនជានឹងបានហើយយើងឆាសាច់ប a យើងឲ្យរៀងឆ្អិនបន្តិចសិនណាចាំយើងដាក់បន្លែផ្សេងផ្សេងចូលទៀតលើសាច់យើងគឺរៀងឆ្អិនបន្តិចហើយអញ្ចឹងមុនដំបូងទីយើងមកធ្វើកាសបងករត់មុនសិនហើយបន្តមកដាក់អំបិលចូលបន្តិចមកស াই សុបកន្លះសព្រាកាហ្វេស្ករសមួយសព្រាកាហ្វេ ប្រេងខ្ចងមួយសប ਰੀ បាយទឹកស្អ íu មួយសប ਰੀ បាយហើយនឹងស្អ íu ខាប់បន្តិចដើម្បីយើងយកពណ៌ហើយនឹងម្រេចបន្តិចហើយយើងធ្វើការឆាសាច់ជាមួយនឹងគ្រឿងនឹងឲ្យវាចូលគ្នាឲ្យរាងករត់នឹងរាងឆ្អិនបន្តិចណាឆាវាប្រហែលជាមកនាទីទៅបន្ទាប់មកបើវាស្ងួតខ្លាំងបងប្អូនអាចបន្ថែមទឹកបន្តិចហើយយើងកូរត្រឡប់វាហើយបងប្អូនធ្វើការភ្លក់ទឹកសុសនឹងសិនណាណា អំប៉ុននឹងយើងបងបន្លែបៃតងពួកឱ្យរសជាតិគឺយើងព្លូកយកមកលមមទៅគឺបានហើយព្រោះរសជាតិមីហ្នឹងគឺយើងឆាយករសជាតិរៀងស្រាលៗទេទឹកសុសនេះយើងព្លូកគឺលមមឆ្ងាញ់ហើយអ៊ីចឹងខ្ញុំចាប់តាមបងបន្លែស្ពៃទួរចូលមកខំស្តេចបណ្តុសមកខំហើយយើងបងមីចូលលហើយដោយសារតែខ្ញុំអត់ចង់ឱ្យបន្លែគឺវាឆ្អិនខ្លាំងពេកមកបងប្អូនចូលចិត្តបន្លែចឹងបងប្អូនឆាបន្លែមកត្រឡប់ពីសិនចាំយើងដាក់មីចូល ហើយពេលដែលដាក់មីចុះបងប្អូនប្រើចង្កឹះដើម្បីជួយជួយឆាឆួយវាបែបហ្នឹងដើម្បីមកឲ្យទៅសៃមីគឺវាដាច់ណាដាច់ទៅវាស្អាតទេហើយណាមួយមីអាយុវែងហ្នឹងគឺគេឆាចោលបានទៅសៃមីនៅវែងវែងល្អហើយយើងគូលត្រឡប់វាឲ្យវាសប់គ្រឿងចូលគ្នាមួយមីបានល្អហើយយើងគឺអាចបတ်ភ្លើងបានហីតែប៉ុណ្្នឹងគឺរួចរាល់ហើយសម្រាប់មីឆាអាយុវែងបងយើង ສະເແມ່ບងប្អូនຈັນຈັນກໍຕາຍງຕາຍອະສານຖືເວເພເມຍກະມະທິໂຊຊາມຈັນຫຼືກໍຄູກະຫນາດຜູ້ກໍຄິດວ່າມີອາຍຸໄວນຶງເພລະយើងຖືຍາມໂຕເວຖືເອົາຢືງມີອາຍຸໄວໂດຍຈະໃສ່ມີອີ່ຈັ່ງຈັ່ງບងប្អូនອ້າຍສາລາບ້ອງຖືບານອໍຄຸນຈານບងប្អូនອ້າຍຂະນີ້ໄດ້ບານໂຊເມືວິດີໂອຂອງຍົມຕັ້ງວິດາມະໂຮໄດ້ຈັບມາມີສນູຮີຍຍບາອ້າຍຄໍເມັ້ນໃນແຄງຄອງວິດີໂອບານສາບາບងប្អូនໃໝ່ໃໝ່ສ